អត់ធ្វើគឺថាស្រស់ស្អាតមែនទែនសុវ័យចិត្តអត់នៅពេលរបានយើងបានមកកាន់វេទធំពេលដែលមានជំរុញបេក្ខជនបេក្ខនារីចំនួនប្រហែលរាប់ពាន់នេះហ៎ចាសើសុរតនៈហ្មងសុវ័យបងចង់ថាអារម្មណ៍នេះបានជួយបេក្ខជនទាំង7នាក់មានអារម្មណ៍ខ្លួនធ្វើព្រោះអាចជួយគ្នាពីមុនមកឲ្យទៅតែជួយគ្នាលើអូតែជួយគ្នាពេលមកអរិយបងអរិយចាសសេចក្ដីបេក្ខស្អាតចាបងនិយាយទៅរំភើបខ្លាំងមែនតើហើយសប្បាយមែនតើព្រោះអីកម្មវិធីនេះពិតជាមានន័យសម្រាប់ខ្ញុំហើយតែបងអូអូខេអ្នកទាំងអស់គ្នាថ្ងៃនេះដឹងថានាងខ្ញុំអញ្ជើញខកធ្វើទាំងអស់មកដើម្បីអីអត់បាទណាថ្ងៃនេះគឺយើងនឹងណែនាំមកជួបជាមួយនឹង Yes Buddy យេណាបាទយើងណាអូខេឥឡូវខ្ញុំណែនាំមុនសម្រាប់ Yes Buddyតែបប្រាក់គឺគាត់មានបេក្ខជនដែលពេញចិត្តគាត់ជ្រើសរើសគាត់ចំនួន17នាក់ប៉ុន្តែគឺយើងតម្រូវឲ្យគាត់ហ្នឹងសិលិចយកខ្លួនឯងជ្រើសរើសយកខ្លួនឯងប៉ុន្តែយើងតម្រូវគាត់ហ្នឹងជ្រើសរើសយកតែ2នាក់ទេចាអញ្ចឹងអ្នកដែលជាកូនក្រុមដែលរើសគាត់ហ្នឹងគឺយើងមិនដឹងគាត់យកណាហើយណោះចាឥឡូវបាត់ថាពីយើងជួយជាមួយនឹងអញ្ញាតែបប្រាក់តែម្ដងទៅសុខស្ដីទាំងអស់គ្នាអូយស្អាតណាស់ឃើញទេរឿងយកកញ្ញាទេបប្រឹកគឺមិនខុសទេណានឹងជំរាបចឹងស្អាតហើយស្អាតជឿចាំមិនដែរកញ្ញាទេបប្រឹកសម្រាប់ថ្ងៃនេះចំពោះថ្ងៃហ្នឹងគឺខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយពីព្រោះថាកម្មវិធីហ្នឹងគឺខ្ញុំស្ ਾਈ ទៅទន្ទឹងរង់ចាំមើលថាតើពេលណាដែលខ្ញុំបានជួបបេក្ខជនទាំង10នាក់ចាឥឡូវបានជួបហើយហើយគឺមួយមួយសមត្ថភាពគឺសិតកប់កប់សេរីចាគឺខ្ញុំបានឃើញហើយហើយនិយាយទៅសោកការងារធ្វើគាត់មានការងារធ្វើដែរតែគាត់ទៅការក្រៅអូខេនិយាយទៅគឺសមត្ថភាពហ្នឹងគឺខ្ញុំសូមសរសើរហើយអ្វីដែលសំខាន់គឺគាត់ស្អាតស្អាតតែគាត់ស្អាតស្អាតមកដល់មកដល់ស្អាតមួយអបចាទៀតប្រកបខ្ញុំសរសើរបេក្ខជនពី10របស់ខ្ញុំដែរខ្ញុំសរសើរពី10ឲ្យថែម្នាក់ទៀតទៅហើយថៃបាទទូយកអូខេណាមានពីរហើយបាច់ចូលបាច់នេះហើយតើអញមើលមកវិញចាឃើញបបាក់អញ្ចឹងណាសុំអាយដងគេជ្រើសរើសយើងណាយ៉ាងណាតែអីដែលសំខាន់ណាខ្ញុំចង់និយាយថាអញ្ចឹងខ្ញុំជ្រើសអ្នកណាវាមិនជាបញ្ហាទេតែសម្រាប់អ្នកទាំងអស់គ្នាគឺសត្វតែមានសមត្ថភាពដូចគ្នាទោះជាអ្នកទាំងអស់គ្នាអត់នៅជាមួយខ្ញុំតែនៅជាមួយនឹងបាឌីផ្សេងក៏បាឌីផ្សេងក៏គាត់សត្វតែអ្នកដែលមានសមត្ថភាពហើយសត្វតែអ្នកខ្លាំងខ្លាំងដែរចឹងគាត់ទៅនៅផ្ទះគាត់វិញអញ្ចឹងហើយអ្វីមួយទៀតអ្នកទាំងអស់គ្នានៅពេលដែលមានបញ្ហាអីចង់និយាយថាគឺខ្ញុំអាចផ្ដល់យោបល់និងប្រឹក្សាជាមួយអ្នកទាំងអស់គ្នាទោះជាអ្នកទាំងអស់គ្នាមិនជាកូនក្រុមខ្ញុំក៏ដោយគឺខ្ញុំអត់ចង់និយាយថាអត់ប្រកាន់ជំនឿទេអាចថាមានគ្រប់ពេលវេលាឬក៏អាចថាពេលជួបខ្ញុំអីទូខ្ញុំចង់ខ្ញុំឆាក់ឲ្យមើលសុំកៅអើមានតបសក់ខ្ញុំក៏អើយខ្ញុំក៏អើយតែកាស់ទេអូខេហ្នឹងហើយឥឡូវគឺដោយសារតែកម្មវិធីអត់មានរឹកចំនួន2រូបហើយវីដេអូរបស់អាគីខ្ញុំបានលុបអស់ហើយហើយខ្ញុំនិយាយចឹងគឺខ្ញុំអត់ចង់និយាយថាបើកម្មវិធីគេឲ្យខ្ញុំយកគឺខ្ញុំត្រូវតែយកទាំងអស់ប៉ុន្តែឥឡូវនេះក៏ខ្ញុំពិបាកចិត្តដែរគឺខ្ញុំពិបាកចិត្តខ្លាំងប៉ុន្តែដល់ខ្ញុំនិយាយត្រូវចាំទោះជាអ្នកទាំងអស់គ្នាពេលនេះគឺមិនមែនជាកូនក្រុមខ្ញុំប៉ុន្តែមានអ្វីចង់ឲ្យខ្ញុំជួយវិញខ្ញុំនៅតែជួយ support អ្នកទាំងអស់គ្នាដែរគឺស្មើស្មើគ្នាទាំងអស់អូខេឥឡូវ
ឡើងនិយាយមួយមើលនិយាយមួយស្អីនិចស្អីនិចខ្ញុំកែចេះអូតែខ្ញុំចង់ទាំងអស់រួមជ្រៀងជ្រៀងខ្ញុំមិនសឹកពីទាំងអស់អត់ទេខ្ញុំចង់និយាយថាខ្ញុំដឹងថាអ្នកណាធ្វើអីអ្នកណាធ្វើអីខ្ញុំចង់និយាយថាតើនៅពេលដែលខ្ញុំយកគេមកគេមកនៅជាមួយខ្ញុំហ្នឹងតើយើងជួងហើយយើងយកទៅនៅផ្ទះហ៎អត់ទេតែនៅតែគេតាអូស្មាជួងផ្ទះជួងអីវិញទឹករួមប៉ុន្តែអីដែលសំខាន់ខ្ញុំគិតថាខ្ញុំគិតដែរថាពួកគាត់មានសមត្ថភាពខ្លាំងហើយប៉ុន្តែគាត់នៅជាមួយខ្ញុំហ្នឹងតើខ្ញុំអាចបង្កគាត់ហៅថាខ្លាំងទៀតអត់មិនសិនទៅថាជំនាញរបស់គាត់ហ្នឹងគាត់ពួកគាត់ថឹកទៅហ្មងហេយើងនិយាយច្បាស់ច្បាស់ញ៉ាំកុំព្រឹកញ៉ាំទីខាងនិយាយថាអញ្ចេះពេលខ្លះមិនប្រកាសថានៅមួយខ្ញុំត្រូវជំនាញដែលខ្ញុំអាចធ្វើឲ្យគាត់ឡើងទៅតែទូទៅបានទេទោះជាយ៉ាងណាក៏ដោយខ្ញុំនិយាយចឹងគឺបាទនេះទាំងអស់គឺតែមានសមត្ថភាពទាំងអស់ដូចអ្នកទាំងអស់គ្នាគឺស្រាប់ហើយពួកគាត់ទាំង3ចា៎ហើយឲ្យបាទសំដីទៅ50អីដូចគ្នាចឹងទៅហើយជំនាញគាត់គឺមានខ្លួនអូខេឥឡូវអីដែលខ្ញុំនិយាយគឺនិយាយប៉ុណ្្នឹងហើយអ្នកទាំងអស់គ្នាត្រូវធ្វើអារម្មណ៍អមេរិកអង្គជាតិឬក៏អីខ្ញុំចាំថានៅពេលដែលមានអីចង់ឲ្យយើងជួយឆ្នាំយើងមកគ្រប់ពេលវាក្នុង Facebook ក៏បាន Instagram ក៏បានហេកខ្ញុំក៏បានគឺយើងតាមរីឡាយអត់មានអត់ចា៎ឥឡូវគឺខ្ញុំសូមជឿនៅយោឆាយជឿអតតជាមួយនឹងចំណេះចឹងដោយសារតែបងសូលីតាគាត់ប្រមូលនៅលើយន្តហោះគាត់បានបន្តទេគាត់បានឲ្យខ្ញុំជួយឬកូនក្រុមគាត់ចឹងសូមអបអរសាទរចំពោះក្រុម Yes សូលីតាគឺបានតែលើឈ្មោះពុតមីនហូណាអបអរសាទរពីណាមកលើទៀតគឺ Yes សូលីតាដែរគឺបានតែលើឈ្មោះឈិនសុកចាន់នីបាទអរគុណបាទចាអរគុណថាបាយចិនយើងបានទៅហើយសម្រាប់ Yes សូលីតាឥឡូវគឺឥឡូវនេះតបាទី Yes យារ៉ា Yeah yes yeah woo អូចាពេលរកក្នុងតពេលអាចខំទៀតចាំខ្ញុំទៅក្រែមចាំគេទៅប៉ះខ្ញុំហើយខ្ញុំពេញពីក្រែខ្ញុំពាក់ហើយទៀត15កាំទីអូស្អាតមែនទេចាំតខ្ញុំទៅកាំទីណាហេគេប្រែនំស្អាតចាំប្រកាសមុនទៀតអូហាប់នេះអរពីកងបានទៀតចៅមកនៅពេលនេះសូមជួយជាមួយនឹង Yes Yaro អរគុណអស់គ្នាដែលបានចូលរួមក្នុងកម្មវិធីរបស់យើងហើយពិតជាពិសេសមែនតើមកដល់វគ្គនេះមានន័យថាអ្នកទាំងអស់គ្នាពិតជាមានសមត្ថភាពហើយបំបាក់សម្រាប់ក្នុងការជួយរួមគ្នាចា៎តែអ្នកដែលគាត់បានជួយចូលក្រុមខ្ញុំនោះមានឈ្មោះថា Leader មានអ្នកទៅយូរទៀត Leader event ទៅរកតែ Leader Leader event អូអាអូតែបើមកមើលទៅឈួងអាហ្នឹង Leader event events Leader event អូតាបានគាត់តែតោះនឿយគេសួរសិនមូលហេតុបានចូលក្រុមខ្ញុំអូអូចាចាមូលហេតុគេមកជាក្នុងចិត្តបង្ខំយ៉ាងណាដែលបានចូលក្រុមខ្ញុំខ្ញុំគិតថាខ្ញុំជាមនុស្សអ្នកដែលចូលចិត្តលេងសើចខ្លាំងហើយស្រៀងជាមួយនឹងបងហើយចិត្តទៅខ្ញុំគិតថាវាអាចចូលក្នុងក្រុមរបស់យើងទៅអាចធ្វើមួយគ្នាយ៉ាងរលូនអាចបង្ហាមកកូនកាត់គ្នាគួរស្រឡាញ់គ្នាត្រឹមត្រូវបាទមួយទៀតឲ្យឈ្មោះអួនសាយ័នបាទ
បាទអរគុណសាទរហើយសម្រាប់ទីដែលតបយ៉ាងយឺតតបថាក៏គឺក៏គ្រប់ប្រភេទចា៎ទឹកនំបាទហើយមួយទៀតទៅលុយវគ្គអត្តកម្មនិយាយតាមគ្នាចា៎អូយពលហេតុនេះពេលដល់បាយជននិយាយជុំខ្ញុំមានអារម្មណ៍ថាលុយអារោគឺខ្លួនគេសាយកម្មការប៉ុន្តែអរគុណច្រើនដែលបានចូលរួមមួយក្រុមខ្ញុំអញ្ចឹងហើយអរិទ្ធទាំងពីររូបនឹងចូលជាមួយក្រុមខ្ញុំអរពសាតចំពោះលីដេសនិងអួនសាយយន់បាទបាទអរគុណចា៎មកស្គ្រីបគេមើលប្រុសមើលខ្ញុំអរគុណចា៎ហើយអឺក៏មានអីសារណែនាំដល់កូនក្រុមទេឲ្យគាត់ពឹកហាត់បន្ថែមអីចឹងចឹងទៅខ្ញុំអត់ដូចបងប្រាប់គេបងនិយាយច្រើនណាដូចតែគូបរិយាចឹងខ្ញុំដល់ទៅពួកខ្ញុំបកាយទេឃើញអត់ដល់តែមកឈ្នះហើយដល់តែបាន500ដុល្លារមកអូនមកអឺតាប៉ុនមកប្រគួតនេះដើម្បីសមត្ថភាពក៏ដើម្បីលុយហ៎សមត្ថភាពឲ្យយកលុយទៅវិញហ៎តែគេមិនចូលចិត្តលុយសំណាងឯដែលបានឯដែលបានដាក់ពីគាត់បកាយរកលុយចឹងណាបាទអរគុណច្រើនចាចាំតោះអូខេជាបន្តខ្ញុំជឿថាសារបេតិកជនកំពុងតែបេះដូងដាក់ដាក់ហើយពីព្រោះមានបេតិកជនតែគេរើសបានទៅក្រៅបាត់ហើយឥឡូវនេះជាបន្តនឹងជួយជាមួយអ្នកបាត់ឌី Yes Lang ក្រុមការងារយើងជាអ្នករើសដែលមានបន្ទុកបន្ទាប់
ពីខាងអ្នកដែលគាត់មិនបានមកប្រឡងអូខេបោះចូលខ្ញុំវីដេអូខលរបស់គាត់ជួយវិជ្ជាគាត់ដូចបងប្អូនមិនមែនខ្ញុំអ្នកគ្រូខ្ញុំគាត់ជាចាំប៉ាវឈ្នះសិនចាំប៉ាវឈ្នះសិនបបាជិះសុំតបឈ្នះបងរឿងមុនណាម្ដងឯណាប៉ាវម្ដងមួយពីរយ៉ាវូបានយើងបាក់គ្នាហើយយ៉ាយើងបាក់គ្នាហើយអូខេអូនឥឡូវបងបាក់គ្នាហើយប៉ុន្តែអត់បានមានចំនួន3រូបតែតែកន្លែងទីនេះអូយរបៀបទីកោអីឆ្កែអត់មានឡាយសោះយកមិនណែនិយាយសិនមកចាំយកបាក់គ្នាទី1ទៅយ៉ាស៊ីថៃអ៊ីនធឺណិតអត់លឿនស្រឡាហ៎ហ្នឹងហើយឥឡូវបងដាក់ឲ្យ1 2 3យកមួយយកមក1ទី1អ្ហ៎យ៉ាបងសាទរអូខេអូខេឈីមតោមកដល់ទៀតចាលើណាចាំបានមកទៀតអូយចាំអូខេយ៉ាងណាឯងបងជួយវាថាដោយសារបងជានឹងមនុស្សនំសំណានមនុស្សជោគជ័យមនុស្សបងឈ្នះណែហាងអត់បងប្អូនថាគាត់ខលទេឃើញខលហ្នឹងនិយាយមែនតើណាទីបាឌីយើងគឺគាត់លវលណចាលើជួយជាមួយលោកយ៉ារ៉ូជាបន្តចាសម្រាប់ការនេះតំណងខែទី2ទី3យើងមានដល់អូនតែតែខ្ញុំយកបរោះហើយហើយខ្ញុំគាត់ទីយកស្រីម្ដងយកបរោះហើយឥឡូវយកស្រីម្ដងណាតែខ្ញុំយកអូនស្រីណាបាទអបអរសាទរជូនអូនចាយើងមកបាញ់លឿនទេគឺបងបាក់ជួយជាមួយនឹងយេសូវេចាំឲ្យមានកូនក្រុមមួយរូបទៀតតែក្រុមការងារយើងនឹងសិលិចរកតែគាត់ឲ្យមានបន្ទុកបន្ទាប់ពីខាងបៃតងគាត់លាលែងเนาะអរគុណជួយបងសំណាងល្អទាំងអស់គ្នាចាអាចទៅត្រូវធ្វើវីដេអូលេងទាំងអស់គ្នាเนาะចាអរគុណចាចាចាអរគុណលោកយ៉ារ៉ូដែលបានជួយជំនួសណាចាអរគុណអរគុណហ៎អូយតែអ៊ីនធឺណិតស៊ីថាតើលឿនសន្លប់វីដេអូខកមានតាក់សោះមកកោសេរីប៉ុន្តែអ្វីដែលខ្ញុំមើលទៅហ្នឹងគឺខ្ញុំមិនដឹងថាគាត់ជំនាញគាត់ពីរង
អញ្ចឹងអាបាយផ្សេងទៀតខ្ញុំអត់ទាន់មានគាត់អាចធ្វើបានអត់ទេពីព្រោះថាពេលដែលចូលមកហ្នឹងគឺនៅក្នុងកម្មវិធីក៏គេត្រូវតម្រូវឲ្យយើងធ្វើដែរជួយគេស្ពៀតគេឈប់សួរឲ្យគេសួរថែមទៀតអត់យល់ទេអាហ្នឹងជួយលុយយើងមកដែរគឺ50,000រៀលជួយគេមកដល់ខ្ញុំមានផ្ទៃក្នុងសើពីរឿងហ្នឹងមកដល់បាក់បាយឲ្យទៅផឹកគេបាក់បាយថ្ងៃទៀតឲ្យលុយទៀតគេថែមក្រៅទៀតជួយគេទៅផ្ទះទៀតមកហើយគាត់និយាយលើសស្លាប់លើសស្លាប់ក៏ព្រឹងក៏បន្ថែមរត់គាត់ទៀតសោះត្រាម៉ាបងប្អូនត្រាម៉ាពួកខ្ញុំយើងមកគេធ្វើដែរចូលទៅតែយើងអត់ស៊ីណាអូតើកក់គេមកណាគេមកសំភារគាត់សូមថាមើលមកអូមនុស្សល្អណាជួលលុយបែរមិនដឹងតម្លៃទៅច្បាស់មនុស្សល្អមនុស្សចង់និយាយថាគេចេះជួយអញ្ចឹងមកម៉ូតខ្លួនឯងយកខ្ញុំអត់ល្បីហ៎ជួលអត់មែនចាជួលអត់50,000ទៀតចាំវាខ្ញុំមកវាខ្ញុំនិយាយខោទៀតគេគាត់ជួលវាមកបន្តថ្លៃគេ50,000រហូតដល់ដល់20,000ទៀតដល់បែរគេមកលោកឲ្យលោកដល់ថ្នាក់ហ្នឹងផកហើយបាក់ខ្លាំងណាស់ផកមិនលឺអត់និយាយលេងសើចជួលឡេឡោកគេបានមែនឡោកលើគួរដាច់ចាំណាជួយជួយខ្ញុំថៃខ្ញុំយកទៅវាយមុនតែខ្លួនឯងខ្ញុំខំប្រឹងទោះបីជាខ្ញុំធ្លាក់នៅក្នុងវេក្រោយនេះខ្ញុំនៅសុខចិត្តអឺហឺខ្ញុំជាកសាណាអូធ្លាក់មិនជាបញ្ហាទេខ្ញុំមិនធ្លាក់ទេចាជួយខ្ញុំទៅអត់ចេះទេជួយសេលហ្វីទេយកយ៉ារោគមិនចង់ជួយសេលហ្វីណាមកជិះគ្រឿងបាត់ដល់អាចារ្យយល់ទេt 2 3
trong nghỉ hành trẻ ở dương quán tỉnh tích bang này trong đoạn các bạn chơi các bạn đây bằng tay trong vậy ha dương do ở nướng rồi còn do các bạn nha pi bị các bạn thấy tốt mấy dương phải tranh thầm mặt tập hiệp mình nè mà đo mình nè mà đo cũng phú thầm đã dương chỉ cầu như mình thấy tranh thầm mặt tập hiệp men ở nâng này cả nâng đo thế nhá khách bắc cả thích mất dương mơ tha camera của bạn nướng dương thở cho cái này cho mấy camera thọ tập hiệp dương thì thở can trong sao cả đà dương lấy nhưng mang theo tập hiệp nè cái bị cao bao nhiêu mà bỏ thở dương thở thua chắc cứ dương cạo với chân mỏ len mỏ bên má dương hiện sơ sơ với mẹ lắm ha bị ăn lỏ hai giờ nấy mà đứng tay chị hết trong quần tư lại xây mà đứng thở chân phòng tư đặt biết biết trong trên này này hay nhóm ba chạy đồng lấy nhóm ba bên đây hai nhóm ba chạy tới bật tay dương chạy đồng lấy qua bị sao thiên được bị giảm máu làm bệnh thôi với cả là khó tiền chấm ngờ nhóm phần thân đặc biệt mình thường được chất của thay đổi dạng bên đọc ra mình tràn thế tại dương trong phần này ông tìm mạng tiền làm bệnh thôi vì hai chẳng khác dương ai cũng bạn ok tạ có xu yeah nói dễ là bây giờ mà woo như thế lúc đợt rồi đồng nhân này nhờ ông vừa rồi mà nè Look good, look good. Yeah, look good. Cái này chút chút bao cái này cắt cái này á. Tao hai ông thầm tên thọc chân nhé. Này, cái này kia được vậy. Cái này cái cuối phòng mình đã mấy hồn lại cái cuối nữa. Ý, hồn lại nha, khơi nhầm nào. Hay nó dài lâu. Hai dân si lỡ gây mà. Yeah, mấy nó tình lý kìa. Mấy nó tình lý kìa vào mình kê đi ạ. Lại đang kế mình nhỉ. Sai kia nha, lỡ cái nha. Sai cái này mẹ. กาบาลกาบาลกาบาลเดี๋ยวเอาให้เบิร์ดพอดเอาอย่างนี้ไม่ใหญ่ที่อัดเยอะแล้วสิโอเคเนี่ยตาตะเกียบเข้าเยอะเลยไม่ต้องทำไอ้สกอร์มันติดมีมันติดมีมันติดไม่ได้เคยเรียนรู้หนูนี่ได้โอ้ใส่แม่เนาะ คือ ในแต่ละคนเนี่ยย่อมมาสัมผัสเหมือนแต่ย่อมมาได้เฉาเหลืองของโครกเกษตรปัจจัยอะเยอะสุดตาได้เหมาเหลืองย่อมเหล่าย่อมเหยื่อตะครองย่อมสับลูกมอดลูกกอโอเคย่อมชิจะทำเป็นต่อไปในตะออกนี่ทอดอินโทรให้เมียเราไปได้สบายเนาะติดสายมาเยอะ สายนี้บ่ทักโพดคือสายโอเคឥឡូវនេះគឺវគ្គដែលតាមតាំងម្ដងហើយគឺសម្រាប់ថ្ងៃនេះគឺកម្មវិធីយើងគឺតម្រូវគឺយើងមានអង្គរឆាឡេងដែលអ្នកទាំងអស់គ្នានៅក្នុងនេះគឺតម្រូវឲ្យបែកជនរបស់បាត់ឌីមួយរូបមានសិទ្ធចាគឺមកចាប់ចាឲ្យនៅក្នុងនេះគឺមាន emotion impression ដែលតម្រូវឲ្យអ្នកទាំងអស់គ្នាឧទាហរណ៍ប៉ះប៉ះយំវ៉ាសៃប៉ះជន់
ចាគឺតម្រូវឲ្យធ្វើតែយើងត្រូវពិភាក្សាជាមួយនឹងមេក្រុមរបស់យើងគឺធ្វើឲ្យគាត់សួរគាត់ថាខ្ញុំធ្វើមិនខ្ញុំធ្វើមិនសមចឹងទៅគឺគាត់នឹងណែនាំណោះអូខេឥឡូវអ្នកអរគុណត្រៀមខ្លួនរួចរាល់ហើយឬនៅហើយហើយអូខេដោយសារតែ Yes មកព្រឹកគឺគាត់មានបន្ទុកខ្លួនជាងគេគឺយើងត្រូវគាត់ចាប់ខាងគេអូខេឥឡូវអ្នកទាំងពីរជាមួយនឹងលោកឆៃជាមួយនឹងអ្នកអ្នកចាប់មុនអ្នកចាប់មុនចាំមួយតែខ្លួនស្អាតជាងពីរគាត់ទៀតចាអូខេតោះអូខេលោកអសួរឡាបាន50000អ្នកបាន50000នេះបានសូនមិនលោកចောက်ខ្ញុំចောက်ណានេះណាបាទសូមបាទឈរឈរឈរមកសម្ដែងតាមនេះមកឈប់ណាអូចាំមើលទេអូខេអរគុណសាធារណប្រាសាទទីបន្តគឺយើងតុកតនទីជូនដល់ខាងក្រុម Yes Solita ចាអាយកុំជួយសំតាមកចាចាប់ឲ្យបាន50000ណាអត់ប្រកែបើយើងធ្វើប៉ះចំពីមួយជីណាដែលអត់ស្រេចខ្លាំងអត់មើលទៅគួរចាប់ម្ដងក៏យើងបានលឿនដែរទេអីទៅកញ្ញាមានសង្កាត់ស្បែកទឹកកុំទុំចាប់បានល្អល្អនេះណាអូខំជំនាញហ្នឹងមើលធ្វើមុខខំពីមើលនេះទីមិនខំនេះបាក់ចិត្តបងហើយទេអូខេអរគុណអបសាទរទទួលបានអូខេជាបន្តជាជាមួយនឹងកូនក្រុម Yes Yaro ចា៎ចាំឈ្មោះទៅយើងដាក់ឈ្មោះបាត់ទៅវាបាក់ហ្នឹងតែឈ្មោះខ្លួនសួរមកហើយទៅ Z បានរឿនក្រុមពេក Z ឈ្មោះ Z ហ៎ចាចាំឲ្យសើបានអូសើនេះសើជឿជាអត់ថាមកប្រគល់កម្មវិធីទទួលបានប្រាក់50000ទៅជាមួយនឹងបាត់វិញជឿជាគាត់ថាមកជឿជាហ្មងទៅបាក់ហើយជឿជាមិនអូខេឥឡូវលើកដៃនេះយើងរកគាត់ទៅខំមកបងបងមកចង់បានលុយទេបានលុយយ៉ាប៉ះខាត់ចាណាតោះអត់អីទេអូខេអាចធ្វើបានមើលសាក់ធ្វើទីមើលអូខេអរគុណសាទរចាជីវិតសំទុកទុននាទីជូនដល់កូនក្រុម Yes Lang សាធនាអូអូនេះមកមកអូខេពីគូរត់ណាស់បាទគូរត់ណាស់ហើយអីតើធ្វើមកពីបុជីពីមុនអត់មកអត់ឆ្លប់ហ៎ពីចាញ់ធ្វើមកអីគេអញ្ចឹងឆ្លងអូមកមកឆ្លងតែចាញ់យកមកឈួតអូខេនិយាយលេងទៅចាជិះតតយំដែររៃតាមើលតែមកយំហ៎អូយំមិនជិះមកអូខេមិនជាបញ្ហាទេយើងអាចឲ្យខាងបាឌីយើងណាខ្ញុំជឿលើបាឌីខ្ញុំបាឌីសំភៃហ្នឹងហេណាអូទៅឆ្លាក់ឆ្នាំគូកាច់កាច់អូខេអ្នកសម្រាប់បានអូខេជាបន្តគឺយើងនៅសល់ពីរក្រុមចាហើយពីរក្រុមនេះគឺដោយសារតែមានបាឌីរ៉ាត់ហើយនឹងបាឌី Yes លោកសុភ័ក្រគឺបន្ទុកគាត់ស្មើគ្នាអញ្ចឹងយើងតម្រូវឲ្យកូនក្រុមទាំងពីររូបនេះ4រូបតែមាន2អ្នកដែលមកប៉ៅចាប់មុនអូខេអញ្ចឹងសូមជើញ2អ្នកមកខាងបងណាអូខេអញ្ចឹងបងខាង Yes សុភ័ក្រខាងអូន Yes ស្រាអូខេឥឡូវជាបន្តទុកទី2ជូនដល់ប៉ៅមកប៉ៅប៉ៅប៉ៅអូ
ចាញ់ទៀតណាយើងលេងបាល់ចាញ់កូនក្រុមបាល់ចាញ់បាទខ្លួន Lady First អូបាទតើចាញ់គេ Lady First ចាតោះចាញ់ជិះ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 យើងយករកតើចូលខcrazy yay ជិះចាក់ទៅបានណាមកធ្វើមួយនេះអូខេចាំជិះចាក់ថាទទួលបានទទួលច្រើនណាចាមានការវល់បងប្អូនចាអរគុណដែលទទួលទីជួយបានអូអត់មានអត់មានអូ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 បាត់ឌីយេសុភ័ក្រមួយបងអត់ចេញទៅលើអត់ចេញមកបាត់អីមានអារម្មណ៍ថាខ្ញុំមានសាហាពីមុនទេមានតែសាហាបែបជួយចិត្តឬក៏ផ្អែមល្ហែមផ្អែមល្ហែមផ្អែមល្ហែមហ៎លើបាយនេះណាបាយអត់ទេមានកូនមួយឯងចង់បដោយើងប្រាប់កូនមួយហ្នឹងតែហ៊ានតែបងប្អូនគេបូនឲ្យអ្នកមានប្តីពន្ធហើយអត់ទេគេគាត់ត្រូវហ៎អូខេនិយាយលេងទេអរគុណលោកអ្នកទាំងអស់នេះសុខចិត្តអត់សុខចិត្តបាយបាយហោឲ្យ Yes YouTube Star មួយនេះយើងចង់ដឹងថាពួកគាត់អាចធ្វើបានអត់តាមតាមជាមួយនឹងការវត្តជាបន្តណាអូខេអ្នកទាំងអស់គ្នាប្រហែលជាភ្លេចហើយគឺយើងមានពាក្យប្រចាំរបស់ Yes YouTube Star យើងអូខេចាប់ដើម1 2 3 Say Yes ដល់បីដងមើល